សារលិខិតជូនពរសូមគោរពជូនពរសម្ដេចកទេពព្រះបណ្ឌិតបុរាណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្ដេចកទេពព្រះបណ្ឌិតជាទីគោរពដ៏ខ្ពង់ខ្ពស់ក្នុងឱកាសអបអរសាទរខួបទី156ទិវាពិភពលោកកាកបាទក្រហមអតិចានក្រហមនៅថ្ងៃទី8ខែឧសភាឆ្នាំ2019នេះតាំងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងព័ត៌មានទាំងអស់នឹងខ្លួនខ្ញុំផ្ទាល់ព្រមទាំងភរិយាខ្ញុំមានក្តីសោមនស្សរីករាយនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3និងវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមជួយតាម3បាច់ថែរក្សាសម្ដេចកទេពព្រះបណ្ឌិតសូមទទួលបាននូវកាយពលមាំមួនបញ្ញាញាណភ្លឺថ្លាប្រាជ្ញាវៀងវៃសុខភាពល្អបរិបូរអាយុយឺនយូរដើម្បីដឹកនាំស្ថាប័នកាកបាទក្រហមកម្ពុជាទទួលបានជោគជ័យថ្មីៗបន្ថែមទៀតក្នុងឱកាសដ៏ឧត្តុង្គឧត្តមថ្លៃថ្លានេះខ្ញុំសូមសម្ដែងនូវការកោតសរសើរដោយស្មោះចំពោះសកម្មភាពរបស់សម្ដេចកទេពព្រះបណ្ឌិតដែលបានដឹកនាំស្ថាប័នកាកបាទក្រហមកម្ពុជាឆ្ពោះទៅរកភាពជោគជ័យជាបន្តបន្ទាប់ធ្វើឲ្យកិត្តិយសនុភាពកាកបាទក្រហមកម្ពុជាកាន់តែមានភាពល្បីល្បាញក្នុងតំបន់និងលើឆាកអន្តរជាតិសម្ដេចកទេពព្រះបណ្ឌិតគឺជាថ្នាក់ដឹកនាំមួយរូបប្រកបដោយព្រហ្មវិហារធម៌គុណធម៌និងមានវីរភាពដ៏ប្រពៃថ្លៃថ្លាដោយសម្ដេចកទេពព្រះបណ្ឌិតតែងមានវត្តមាននៅគ្រប់ពេលវេលាក្នុងការចុះជួយសង្គ្រោះប្រជាពលរដ្ឋជួបគ្រោះមហន្តរាយនានាទូទាំងប្រទេសផ្ដល់ភាពកក់ក្ដៅនិងជាទីពំនាក់មិនអាចខ្វះបានសម្រាប់ប្រជាពលរដ្ឋទូទៅជាថ្មីម្ដងទៀតតាំងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងព័ត៌មានទាំងអស់និងខ្លួនខ្ញុំផ្ទាល់ព្រមទាំងភរិយាខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមតាមថែរក្សាសម្ដេចកទេពព្រះបណ្ឌិតនិងសម្ដេចតេជោនាយករដ្ឋមន្ត្រីព្រមទាំងបុត្រាបុត្រីចៅប្រុសចៅស្រីសូមបានជួបប្រទះនៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចកទេពព្រះបណ្ឌិតទទួលនូវការគោរពដ៏ស្មោះអំពីខ្ញុំសូមគោរពជូនពរថ្ងៃប្រហោះ13រោចខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី2ខែឧសភាឆ្នាំ2019រដ្ឋមន្ត្រីក្រសួងព័ត៌មានហត្ថលេខានិងត្រាខៀវកញ្ញរិទ្ធ